ការជិះទូកកំសាន្តនៅតាមដងទន្លេអុំដែលគេឲ្យឈ្មោះថាកុងគីអង្គរទោះបីជាដំណើរការទៅជិត10ឆ្នាំទៅហើយក្តីក៏ទីនោះនៅតែជាទីចាប់អារម្មណ៍យ៉ាងខ្លាំងពីសំណាក់ភ្ញៀវទេសចរជាតិនិងភ្ញៀវទេសចរអន្តរជាតិប្រសិនបើយើងចង់ទៅជិះទូកកំសាន្តនៅទន្លេអុំយើងគ្រាន់តែធ្វើដំណើរនៅលើកំណាត់ផ្លូវមុខប្រាសាទអង្គរវត្តឆ្ពោះទៅទិសខាងជើងដល់ខ្លោងទ្វារខាងត្បូងរបស់ប្រាសាទបាយ័ននោះយើងនឹងបានឃើញរូបសំណាក់យក្សទាញព្រ័ត្រនៅលើស្ពានចូលបរិវេណប្រាសាទអង្គរធំហើយក្រឡេកមើលទៅខាងឆ្វេងដៃនោះយើងនឹងបានឃើញផ្ទៃទឹកល្ហល្ហេវព័ទ្ធជុំវិញកំពែងខាងក្រៅប្រាសាទអង្គរធំទីនោះហើយជាទន្លេអុំនៅទីនោះមានទូកចែវដោយដៃដែលមានអ្នកចែវខ្លះស្លៀកពាក់ក្នុងសម្លៀកបំពាក់សម័យអង្គររងចាំភ្ញៀវទេសចររួចជាស្រេចដើម្បីជូនដំណើរភ្ញៀវទស្សនាទូកដែលនាំភ្ញៀវទេសចរខ្លះមានរាងដូចជានាគទូកខ្លះមានរាងដូចជាហង្សរងចាំស្វាគមន៍ភ្ញៀវទេសចរដែលទៅជិះទូកកំសាន្តនៅទីនោះនៅពេលដែលយើងកំពុងជិះទូកកំសាន្តនៅតាមដងទន្លេអុំយើងអាចមើលឃើញខ្លោងទ្វារចូលពីខាងត្បូងកំពែងប្រាសាទផ្នែកខាងក្រៅពីជ្រុងខាងជើងរហូតដល់ជ្រុងខាងលិចពិសេសនោះនៅពេលភ្ញៀវទេសចរអាចទស្សនាទិដ្ឋភាពថ្ងៃលិចដូចជាការទស្សនាថ្ងៃលិចនៅលើកំពូលភ្នំបាខែងដែរនៅពេលដែលទស្សនាតាមដងទន្លេអុំយើងនឹងបានឃើញទេសភាពដ៏ស្រស់ត្រកាលនៃព្រៃព្រឹក្សាបក្សាបក្សីនិងសំឡេងទឹករលកបោកច្រាំងបង្កើតបានជាតន្ត្រីធម្មជាតិមួយយ៉ាងពិរោះជក់ចិត្តធ្វើឲ្យអារម្មណ៍របស់យើងអន្តែតអណ្ដូងប្រៀបដូចជាខ្លួនយើងកំពុងស្ថិតនៅក្នុងយុគសម័យបុរាណមួយយ៉ាងពិតៗ